ាភ្ជាប់ទៅអាយដាមសំរស៊ីតើទស្សនៈរបស់អាយដាមសំរស៊ីយើងតើមានទស្សនៈបែបណាវិញចំពោះផែនការទេអំណាចពីឪពុកតកូននេះខ្ញុំបាទសូមជម្រាបសួរអាយដាមបាទសូមជម្រាបសួរបាទឆ្លើយទៅសំណួរលោកហ្សាការីយ៉ាខ្ញុំយល់ស្របដោយវាគ្មិនអ្នកដែលវិជ្ឈអាស៊ីសេរីបានសម្ភាសអបាញ់មិញនេះគឺលោកហ៊ុនសែនគាត់ធ្វើភ្លៀងធ្វើផ្កស្រេចចិត្តគាត់ដើរសម្លុតគេសម្លុតឯងនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាហ្នឹងក៏គាត់ដើរសម្លុតគេសម្លុតឯងដែរហើយការបោះឆ្នោតនេះបោះឆ្នោតដោយលើកដៃនេះគឺមិនឆ្លោះបញ្ចាំងទឹកចិត្តនិងឆន្ទៈពិតប្រាកដរបស់អ្នកបោះឆ្នោតទេពីព្រោះយើងបោះឆ្នោតដោយលើកដៃអញ្ចឹងគេឃើញហើយឃើញថាយើងគ្រប់គ្រងតែបើយើងមិនលើកដៃអានោះគេដឹងថាយើងប្រឆាំងគេនឹងរករឿងយើងហើយអញ្ចឹងហើយបានពេលបោះឆ្នោតគេបង្ខំថាត្រូវតែលើកដៃអ្នកណាមិនលើកដៃអ្នកនោះនឹងមានរឿងហើយគេនឹងដាក់ទណ្ឌកម្មហើយអញ្ចឹងបានលើកដៃទាំងអស់គ្នាប្រងព្រឹត្តអញ្ចឹងទៅបានគេថាឃើញទេសម្រាប់ជាឯកឆន្ទគ្រប់គ្រងសំណើរបស់លោកហ៊ុនសែនតែទឹកចិត្តពិតប្រាកដរបស់អ្នកចូលរួមសមាជិកគណៈកម្មការកណ្ដាលគណៈបកប្រជាជនកម្ពុជានោះតាមព័ត៌មាននៅខ្ញុំដឹងភាកច្រើនចំទាស់បេក្ខភាពលោកហ៊ុនម៉ាណែតបាទអាយដាមថាភាកច្រើនចំទាស់បេក្ខភាពលោកហ៊ុនម៉ាណែតប៉ុន្តែយើងមើលឃើញថាបន្ទាប់ពីបានសម្រេចហើយគឺមានសារគាំទ្រជាបន្តបន្ទាប់រយៈពេល2ថ្ងៃមកហើយគឺនៅតែមិនទាន់បញ្ចប់ទេអាយដាមបាទនឹងហើយនេះធ្វើឲ្យយើងជឿថាការសម្រេចនេះមិនមែនសម្រេចតាមឋានៈអ្នកបោះឆ្នោតទេបើតាមឋានៈអ្នកបោះឆ្នោតមែនចាំបាច់ធ្វើសារគ្រប់គ្រងធ្វើអីយើងសម្រេចហើយសេចក្តីសម្រេចចូលជាផ្លូវការហើយចាំបាច់បកគ្រប់គ្រងពីក្រោយធ្វើអីគ្រប់គ្រងថែមទៀតធ្វើអីមកពីយើងអ្នកនិយាយចំការបោះឆ្នោតនោះចង់បង្ហាញថែមទៀតហើយមិនទុកចិត្តមិនទុកចិត្តអ្នកបោះឆ្នោតនោះគេអ្នកបោះឆ្នោតនោះថ្ងៃក្រោយទៅប្រូចិត្តគំនិតយ៉ាងម៉េចអ្នកដែលមានតំណែងខ្ពស់ខ្ពស់នោះបង្ខំឲ្យគ្រប់គ្រងឲ្យគ្រប់គ្រងសេចក្តីសម្រេចនេះអាកែងគ្នាមកសម្ដែងការគ្រប់គ្រងព្រោងព្រៀននេះគឺបង្ហាញឲ្យឃើញថាសេចក្តីសម្រេចនេះមិនយកជាការបានទេអាដាមនៅទន្ទឹមនឹងការដែលបោះឆ្នោតដោយលើកដៃបើកចំហនៅក្នុងអង្គពិធីនេះដោយអាដាមបានមានប្រសាសន៍មកអញ្ចឹងអាដាមចោទថាជាការបង្ខំហើយតន្ទឹមនេះតើមានអ្វីនៅពីក្រោយក្នុងករណីនេះទៀតដោយសារថ្ងៃម្សិលមិញនេះគឺគណៈបព្វជិងកម្ពុជាបានតែងតាំងអនុប្រធានពីររូបទៀតគឺលោកធាបាញ់ហើយនឹងនៅឆ្លៃម៉ែនសំអនហើយដល់បាទនេះជាការគិញទឹកចិត្តពីសំណាក់លោកហ៊ុនសែនគិញទឹកចិត្តមន្ត្រីធំធំក្នុងជួរគណៈបព្វជិងកម្ពុជាយើងហៅថាជាអំពើពុករលួយពីព្រោះអំពើពុករលួយសពដងគេផ្ដាល់ជាលុយគេផ្ដាល់ជាលុយអ្នកដែលជាជនពុករលួយដែលគេប្រើឲ្យធ្វើអីសម្រាប់ផលប្រយោជន៍អ្នកនឹងសុខលុយនោះហើយអំពើពុកលុយនេះជួនកាលគេមិនត្រឹមផ្ដាល់តែលុយទេគេផ្ដាល់ជាតំណែងហើយអ្នកនឹងចង់បានតំណែងនោះគឺខ្លួនឯងនឹងពុករលួយហើយយកតំណែងដើម្បីទៅបំរើអ្នកដែលផ្ដាល់តំណែងនោះឲ្យខ្លួនតែឥឡូវនេះវាដល់មកកម្រិតទៀតមកកលៈទៀតគឺមិនមែនផ្ដាល់តំណែងឲ្យឪទេគឺផ្ដាល់តំណែងឲ្យកូនអានឹងឲ្យឪនឹងពុករលួយថាឥឡូវនេះយល់ព្រមតាមហ៊ុនសែនទៅហ៊ុនសែននឹងផ្ដល់តំណែងឲ្យកូនពួកគាត់អញ្ចឹងហើយបានថាអំពើពុករលួយនេះវាចាក់ឫសហើយអាតម្លក់ពុករលួយនេះគឺវាឈានពីឪមកកូនពីម្ដាយឪពុកមកកូនបង្កើតហើយមានកូនប្រសាទៀតនៅក្នុងជួរគណៈបព្វជិជនគណៈកម្មាធិការចិនត្រៃនោះមានកូនប្រសាដែលគេចង់សម្ព័ន្ធមិត្តគ្នាដើម្បីពង្រឹងឥទ្ធិពលក្រុមគ្រួសារគេនោះអញ្ចឹងហើយបានឃើញថាវាគ្មានអ្វីប្រជាធិបតេយ្យតតសាសវាសាសក្តីភូមិគឺយកគ្រួសារបន្តវេនបន្តពូជធ្វើដូចប្រទេសកម្ពុជានឹងជាកម្មសិទ្ធិដាច់ថ្លៃរបស់ពួកជនប្រកាមានហ៊ុនសែនជាមេខ្លោងកម្ពុជាមិនមែនជាកម្មសិទ្ធិដាច់ថ្លៃរបស់ត្រកូលហ៊ុនទេប្រទេសកម្ពុជាជាជាតិមាតុភូមិរបស់ប្រជារាស្ត្រខ្មែរទាំងមូលបាទមកក្នុងករណីចាំបាច់ស្អីដែលលោកហ៊ុនសែនចាំបាច់ឲ្យទិញទឹកចិត្តឬក៏ផ្ដល់ដំណែងឲ្យបានអ្នកស្រីម៉ែនសំអនក្នុងលោកធាបាញ់បើសិនជាលោកមានអត្តពលហើយអ្នកផ្សេងមិនហ៊ានជំទាស់ផងនោះបើសិនជាមិនផ្ដល់ឲ្យក៏អត់បញ្ហាដែរមិនចឹងហើយដល់គាត់ត្រូវតែទិញទឹកចិត្តបែបនេះឲ្យឃើញថាការគ្រប់គ្រងនោះវាធំទូលំទូលាយទោះជាការគ្រប់គ្រងនោះវាចង្អៀតវាតិចតួចមិនគ្រប់គ្រាន់យ៉ាងណាគាត់ត្រូវតែធ្វើម៉េចឲ្យដូចថាបើយើងនិយាយទៅថាឲ្យកូនម៉ែនសំអនបានធ្វើជារដ្ឋមន្ត្រីដូចជាលោកស្រីម៉ែនសំអនហ្នឹង
គាត់ថាមិនក៏គាត់ស្រឡាញ់កូនគាត់ឬកូនគាត់បានធ្វើជារដ្ឋមន្ត្រីគាត់ក៏សុខចិត្តឲ្យកូនលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីអញ្ចឹងហើយបានលោកហ៊ុនសែននោះក៏បានទាក់ទាញលោកទាបាញ់អញ្ចឹងដែរឲ្យកូនលោកទាបាញ់ធ្វើជារដ្ឋមន្ត្រីឲ្យកូនលោកសំអេងខ្លួនឯងនឹងធ្វើជារដ្ឋមន្ត្រីឲ្យកូនលោកសៃឈុំធ្វើជារដ្ឋមន្ត្រីគឺលោកហ៊ុនសែនគាត់សន្យាគាត់សន្យាថាបើសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកប្រជាជននោះគ្រប់គ្រងបេក្ខជនកូនគាត់លោកហ៊ុនម៉ាណែតគាត់នឹងចាត់ចែងយ៉ាងម៉េចឲ្យកូនអ្នកនឹងគ្រប់គ្រងកូននោះបានធ្វើជារដ្ឋមន្ត្រីធ្វើក្រមបង្គាប់លោកហ៊ុនម៉ាណែតដោយពួកមេធំធំទាំងនោះធ្វើក្រមបង្គាប់លោកហ៊ុនសែននៅពេលនេះនឹងហើយបានឃើញថាជាអំពើពុករលួយពីឪដល់កូនពីចំនួនមួយទៅចំនួនមួយទៀតដែលប្រជារាស្ត្រខ្មែរដែលស្រឡាញ់យុត្តិធម៌ចង់ឲ្យយុវជនខ្មែររាប់ម៉ឺនរាប់សែនអ្នកគ្រួសារខ្មែរត្រកូលខ្មែររាប់ម៉ឺនរាប់សែនត្រកូលដែលគេមានកូនដល់ឆ្នើមអាចមកដឹកនាំប្រទេសបានដែរមិនក៏មិនឲ្យឱកាសគេចូលមកប្រកួតប្រជែងផងមានតែត្រកូលហ៊ុនហើយត្រកូលបាក់ពួកហ៊ុនសែនមួយតំបន់ស្វាហ្នឹងមិនគិតដល់ក្រុមគ្រួសារខ្មែររាប់លានអ្នកទៀតផងបាទបាទតើសម្រាប់គណៈបកប្រឆាំងវិញបានត្រៀមខ្លួនអ្វីខ្លះហើយសម្រាប់អ្នកជំនាន់ថ្មីអ្នកបន្តវេនឯដំបាទខ្ញុំសូមឆ្លើយចំណុចមួយទៀតដែលលោកសាការីយ៉ាបានលើកឡើងបាញ់មិញបើគណៈបកប្រជាជនជ្រើសរើសនរណាធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីហើយដល់បោះឆ្នោតចំពោះមុខប្រជារាស្ត្របោះឆ្នោតជាសកលដូចជាបោះឆ្នោតឆ្នាំ2023ដើម្បីរើសតំណាងរាស្ត្រហើយបើតំណាងរាស្ត្រមានច្រើនលើសលុបចំពោះគណៈបកណាគឺគណៈបកនឹងចាត់បេក្ខជនខ្លួនធ្វើជានាយករដ្ឋមន្ត្រីជាស្វ័យប្រវត្តិឥឡូវយើងដឹងថាលោកហ៊ុនសែនគាត់បានសម្រេចអាដំណាក់កាលទី1គាត់បានបង្ខំគ្នាគាត់ក្នុងជួរគណៈបកប្រជាជនឲ្យរើសលោកហ៊ុនម៉ាណែតហើយហើយគាត់ដឹងដល់ចូលដំណាក់កាលទី2ពេលមានការបោះឆ្នោតសកលគាត់ដឹងថាកជបគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលគ្រប់គ្រងដោយគណៈបកកាន់អំណាចនោះគឺគេនឹងលួចបន្លំសកលឆ្នោតឲ្យបេក្ខជនមកពីគណៈបកប្រជាជនគឺលោកហ៊ុនម៉ាណែតនឹងជាប់តំណាងរាស្ត្រទាំងអស់វិញចូលឈ្មោះឲ្យគណៈបកប្រជាជនកម្ពុជានោះគឺភាកច្រើនជាប់ដល់គេបានតំណាងរាស្ត្រគេច្រើនគឺគេបោះដោយស្វ័យប្រវត្តិគេបោះឲ្យលោកហ៊ុនម៉ាណែតអញ្ចឹងឃើញថាដំណាក់កាលទី1ធ្វើហើយហើយតែដំណាក់កាលទី2ចាំការបោះឆ្នោតជាសកលតែការបោះឆ្នោតជាសកលនោះគឺគេរៀបចំមុនទាំងអស់ទោះជាគណៈបកប្រជាជនដាក់ឈ្មោះក៏ជាប់ដាក់កណ្ដុលក៏ជាប់អញ្ចឹងអាដំណាក់កាលទី2ហ្នឹងវាទៅរលូនដោយខ្លួនវាហើយដែលសំខាន់ដែលលោកហ៊ុនសែនត្រូវឆ្លងកាត់ឧបសគ្គធំជាងគេគឺធ្វើម៉េចឲ្យគណៈបកប្រជាជនជ្រើសរើសលោកហ៊ុនម៉ាណែតជាមុនសែនអញ្ចឹងហើយបើគាត់ប្រើការគម្រាមកំហែងផងឲ្យបោះឆ្នោតឲ្យលើកដៃឬខ្ញុំនិយាយបាញ់មិញហើយគាត់ទិញទឹកចិត្តអ្នកដែលធ្វើការនៅជុំវិញគាត់ណាគឺសេនាយាតំណែងឲ្យកូនអ្នកទាំងអស់នោះហើយយើងឃើញថាអ្វីដែលគណៈបកប្រជាជនគេបានប្រកាសក្រោយពីសមាជគេថ្ងៃ24ធ្នូម្សិលមិញគឺអត់មានប្រកាសដូចអ្វីដែលលោកហ៊ុនសែនបានសន្យាឯងលោកហ៊ុនសែនបានប្រាប់គេឯងថាគេនឹងជ្រើសមិនមែនជ្រើសរើសតែលោកហ៊ុនម៉ាណែតតែម្នាក់ជាបេក្ខជននាយករដ្ឋមន្ត្រីគេបង្ហាញគណៈកម្មការគេរដ្ឋាភិបាលអនាគតគេមានបញ្ញវន្តគេមានបណ្ឌិតលោកហ៊ុនសែនថាមានបណ្ឌិត 50% អ្នកដទៃទៀតសិតតែអនុបណ្ឌិតប៉ុន្តែស្ងាត់ទៅវិញអត់មានចេញសមាជិកគណៈរដ្ឋមន្ត្រីអនាគតនោះលោកហ៊ុនម៉ាណែតម្នាក់ឯងយើងត្រូវសួរថាមិនទាន់ចឹងដោយសារមិនទាន់ត្រូវទៅគ្នាទេមែនតែនោះមិនដឹងចាត់ចែងចាត់តាំងឲ្យអ្នកណាធ្វើរដ្ឋមន្ត្រីណាមានឈ្មោះអ្នកណាអត់ឈ្មោះអ្នកណាពេលនោះវាបន្ទុកប្រទេសនេះហើយហើយហេតុផលទី2លោកហ៊ុនសែនគាត់ជាមនុស្សដែលមិនបានរៀនសូត្រខ្លួនឯងជាមនុស្សអវិជ្ជាល្ងង់ខ្លៅគាត់អត់ដឹងពីតម្លៃសញ្ញាបត្រទេគាត់ថាបណ្ឌិតមើលក្នុងជួរគណៈបកគាត់ខ្លួនគាត់ប្រពន្ធគាត់មនុស្សប្រឹងជាប្រមាណអ្នកក្នុងជួរគណៈបកគាត់ហ្នឹងមិនដែលចូលសាលាផងសឹកតែបណ្ឌិតអស់ហើយអញ្ចឹងបានគាត់ពេលអះអាងថាស្អីណាបេក្ខភាពលោកហ៊ុនម៉ាណែតជាមួយសហការីពេលក្រោយនេះសឹកតែបណ្ឌិតគឺអត់ទេខ្ញុំសូមប្រាប់ទៅលោកហ៊ុនសែនវិញគេតាមបីវាស់វែងតម្លៃសញ្ញាបត្រហ្នឹងគេមិនមែនតែយកឈ្មោះសញ្ញាបត្រថាអានឹងបណ្ឌិតទេគេចង់ដឹងថាបណ្ឌិតពីសាលាណាពីសកលវិទ្យាល័យណាបើជាសាលាខ្លាំងខ្លាយអាសញ្ញាបត្រសបីតែបណ្ឌិតនោះក៏ខ្លាំងខ្លាយដែរហើយក្នុងជួរគណៈបកប្រជាជនក៏មានសញ្ញាបត្រទន្ទឹមនឹងសញ្ញាបត្រខ្លាំងខ្លាយគេហៅថាសញ្ញាបត្រយោគយល់សញ្ញាបត្រយោគយល់នោះគឺថាឪពុកធ្វើជាមន្ត្រីជាន់ខ្ពស់ធ្វើរហូតដល់នាយករដ្ឋមន្ត្រីទៅរៀននៅសាលាគេយោគយល់
គេឲ្យជាប់គេឲ្យជាប់ប៉ុន្តែគេអត់ឲ្យធ្វើការសរគេពីព្រោះអសញ្ញាបត្រដែលគេផ្ដល់ឲ្យកូនចៅអ្នកធំមកពីប្រទេសនានាដែលគេចង់មានតំណែងតំណងទូតល្អគឺសញ្ញាបត្រហ្នឹងមិនមានតម្លៃស្មើនឹងសញ្ញាបត្រដែលគេឲ្យជនជាតិគេដែលរៀនពីដើមទីដែលមានកម្រិតពេញលេងទេចាំលោកហ៊ុនសែននិយាយថាឥឡូវនឹងចេញឈ្មោះបណ្ឌិតមិនដឹងបណ្ឌិតអីបណ្ឌិតឥឡូវនេះយើងចង់ទិញសញ្ញាបត្របណ្ឌិតណាទិញតាមអ៊ីនធឺណិតអនឡាញមានសកលវិទ្យាល័យខ្លះសកលវិទ្យាល័យខ្លាំងខ្លាយយើងឲ្យទៅលុយវាទៅវាឲ្យសញ្ញាបត្របណ្ឌិតយើងហើយចឹងបានលោកហ៊ុនសែនគាត់ហ៊ានបញ្ចេញឯងគាត់ដឹងថាអ៊ីនធឺណិតហ៊ានចេញឈ្មោះអីបណ្ឌិតណាសាលាណាសកលវិទ្យាល័យណាគេធ្វើការស្រាវជ្រាវតែបន្តិចគេដឹងថាសិតតែជាបណ្ឌិតខ្លាំងខ្លាយឬជាបណ្ឌិតយោគយល់បាទតើ2023តែម្ដងឬក៏យ៉ាងណាអាយដាំបាទដែលលោកហ៊ុនសែនចង់ផ្ទេរឲ្យលោកហ៊ុនម៉ាណែតនោះបាទខ្ញុំជឿថា2023តែម្ដងលោកហ៊ុនសែនគាត់ឈរឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតថ្នាក់ជាតិ2023គាត់បានជាប់ជានាយករដ្ឋមន្ត្រីគណៈបកប្រជាជនឈ្នះឆ្នោតបានសម្ដែងច្រើនគឺពេលនោះគាត់នឹងលាលែងគាត់នឹងលាលែងហើយស្នើឲ្យតំណាងរាស្ត្រគណៈបកប្រជាជនបោះឆ្នោតឲ្យកូនគាត់លោកហ៊ុនម៉ាណែតធ្វើនាយករដ្ឋមន្ត្រីជំនួសគាត់ភ្លាមនឹងគឺថាអត់មានចាំដល់ឆ្នាំ2028ទេដោយឥឡូវនេះយើងដឹងថាវាមានសភាពការអីមួយមានហេតុការអីមួយចម្លែកណាដែលធ្វើឲ្យលោកហ៊ុនសែននឹងគាត់ប្រញាប់ប្រញាប់ដូចជាតក់កហល់មានហេតុផលអីមួយដែលជំរុញថាត្រូវតែដោះស្រាយអាបំណងបន្តវិញបន្តពូជនេះត្រូវតែធ្វើសេចក្តីសម្រេចឲ្យឆាប់ចាំបានប្រហែលថ្ងៃចុងក្រោយនៅខែធ្នូនេះឃើញលោកហ៊ុនសែនគាត់តក់ក្រហល់មែនទែនគាត់កោះហៅប្រជុំគណៈកម្មការកណ្ដាលនោះសពដងគេកោះហៅគេប្រាប់រាប់ខែរាប់អាទិត្យមុនអានេះគាត់ហៅតែ2ថ្ងៃមុនហ្នឹងមានអីក៏តក់ក្រហល់ហ្នឹងអត់មានគិតអីពីមុនទេតែនឹកឃើញថ្ងៃហ្នឹងហៅក៏ហៅតែពេលហ្នឹងព្រោះតែគាត់ថាមួយថ្ងៃមុនប្រជុំគណៈកម្មការកណ្ដាលនោះបានជួបគ្នានៅផ្ទះគាត់មួយថ្ងៃមុនជួបជួយលោកសខេងសៃឈុំម៉ែនសំអនទាបាញ់ដើម្បីសន្យាដោះដូរតំណែងឲ្យទៅកោឥសរជនទាំងអស់ហ្នឹងអញ្ចឹងគឺថាសម្រេចតក់កហល់មែនទែនក៏ប្រហែលថ្ងៃចុងក្រោយហេតុអ្វីបានលោកហ៊ុនសែនសម្រេចតក់កហល់បែបនេះបាទខ្ញុំជឿថាបញ្ហាអាយុបញ្ហាសុខភាពបញ្ហាសមត្ថភាពការងារគាត់មិនអាចផ្ទេរតំណែងនៅពេលដែលគាត់ងើបមិនរួចទេឥឡូវនេះគាត់អាចចេញមុខចេញមាត់បានគឺផ្ទេរតំណែងពេលហ្នឹងទៅហើយដល់ពេលណាដែលគាត់ចាស់ធ្វើការមិនកើតសុខភាពទន់ខ្សោយគេអត់ខ្លាចគាត់ដូចសពថៃទេតាន់នៅមានកម្លាំងគឺមានអំណាចពេញដៃគឺសម្រាប់គេសម្រាប់ឯងបានតែបើចាំយូរពេកទៅគេអត់ខ្លាចគាត់ដូចសពថៃទេហើយពេលហ្នឹងពិបាកផ្ទេរតំណែងណាគឺត្រកូលហ៊ុននឹងចាប់ទួនាទីរបស់ខ្លួនលើឆាកនយោបាយប្រទេសកម្ពុជាគឺលោកហ៊ុនសែននឹងបាត់បង់តំណែងហើយកូនគាត់ក៏មិនអាចឡើងមកជំនួសគាត់បានដែរអញ្ចឹងហើយនឹងធ្វើឲ្យគាត់តក់ក្រហល់ប្រហែលថ្ងៃចុងក្រោយនេះបាទបាទអាដាមតើផែនការរបស់លោកហ៊ុនសែននេះពិតជារលូនដោយដាលមានប្រសាសន៍អបាញ់មិននេះឬក៏មិនរលូនមានប្រសាសន៍អ្វីខ្លះដែរដែលឡាយដងក៏បានបលយដែរមិនថាការពិធីផ្សល់មិញនេះក្បាលម៉ាស៊ីនទីស្ដីការសម្អាតរបស់លោកហ៊ុនសែនដែលប្រកាសកាលពីមុនហ្នឹងឥឡូវហ្នឹងផ្សល់មិញមិនទាន់ចេញដែរតើនឹងមានឧបសគ្គអ្វីខ្លះដែរទេបាទនៅមានការប្រទីងបន្ទុងគ្នាច្រើនណាស់លោកហ៊ុនសែនគាត់សម្លុតគេអ្នកដែលមិនស្របយោបល់ជាមួយគាត់គឺមិនហ៊ានធ្វើអីទេហើយតែគាត់បង្ខំឲ្យបោះឆ្នោតដោយលើកដៃទៀតអានឹងរឹតតែមិនហ៊ានបញ្ចេញយោបល់ដែរប៉ុន្តែលោកហ៊ុនសែននឹងភ្លាត់ស្នៀតអាគម្រងរបស់គាត់ផ្ទេរតំណែងបន្តវិញបន្តពូជនេះវារអរអូឡាមិនមែនធ្វើបានតាមចិត្តទេបើយើងម្នាក់ឯងណាធ្វើអីបានតាមចិត្តយើងមានកម្លាំងយើងមានបទពិសោធន៍ប្រកែខាងសម្រាប់គេដោយលោកហ៊ុនសែនគាត់ធ្វើកើតប៉ុន្តែផ្ទេរទៅឲ្យកូនគឺពេលហ្នឹងនឹងមានឧបសគ្គជាច្រើនឥឡូវនេះយើងឃើញយើងទើបតែនិយាយអបាញ់មិញពីឧបសគ្គក្នុងជួរគណៈបកប្រជាជនរបស់គាត់ហ្នឹងតែឧបសគ្គមួយទៀតគឺឧបសគ្គចំពោះប្រជារាស្ត្រគណៈបកសង្គ្រោះជាតិយើងប្រាជ្ញាថានឹងទៀមទាឲ្យមានការបោះឆ្នោតត្រឹមត្រូវបោះឆ្នោតពិតប្រាកដដោយសេរីដោយយុត្តិធម៌ឲ្យមានអ្នកសង្កេតការណ៍អន្តរជាតិមកជួយមើលខុសត្រូវអាចជួយរៀបចំការបោះឆ្នោតនោះខ្ញុំថាបើមានការបោះឆ្នោតត្រឹមត្រូវនោះគឺគណៈបកប្រជាជនអត់ឈ្នះទេហើយលោកហ៊ុនម៉ាណែតមិនងាយមកធ្វើជានាយករដ្ឋមន្ត្រីមិនអាចយកបេក្ខភាពលោកហ៊ុនម៉ាណែតដែលឪចាត់តាំងនោះមកគ្របមកសង្កត់លើប្រជារាស្ត្រខ្មែរដោយឪបានសង្កត់ហើយឥឡូវឲ្យកូនមកសង្កត់ទៀតប្រជារាស្ត្រខ្មែរអត់ព្រមដាច់ខាត់